វ៉ាវក្រាន់តែខ្ញុំដឹងដំណឹងតាក់ទងពីខាងក្រុមហ៊ុនភ្លាមគឺខ្ញុំមានអារម្មណ៍រំភើបចំនួនអ្នកទាំងអស់គ្នាដែលមានបំណងចង់ទិញនៅ laptop អញ្ចឹងថ្ងៃនេះខ្ញុំនឹងពំមមនៅព័ត៌មានតាក់ទងជាមួយក្រុមហ៊ុននោះយកមកចែកគ្នាយើងដឹងថាតើយើងមានអ្វីដែលប្លែកពិសេសសម្រាប់គ្នាយើងនោះតោះយើងចូលតាមដានវីដេអូនឹងទាំងអស់គ្នាអូខេអញ្ចឹងថ្ងៃនេះយើងមកធ្វើប្រម៉ូសិនទាំងអស់គ្នាហើយប្រម៉ូសិននេះគឺចេញពីខាងក្រុមហ៊ុនតែម្ដងអញ្ចឹងតាក់ទងជាមួយថ្ងៃនេះគឺយើងមានប្រម៉ូសិនរហូតដល់4 brand 4 brand អញ្ចឹងគ្នាយើងប្រហែលជារងចាំនៅប្រម៉ូសិននឹងយូរហើយអញ្ចឹងឥឡូវយើងកុំឲ្យខាតពេលយូរយើងចូលទៅដល់ប្រម៉ូសិនទី1អញ្ចឹងតាក់ទងជាមួយរាប់4 modelគឺ GL504 ទាំង scale ទាំង hero ដែលបំពាក់ទៅដោយ GTX16 ការពីដើមឡើយគឺតម្លៃរបស់វារហូតទៅដល់$1,599ពេលនេះគឺខាងក្រុមហ៊ុន Asus បានចុះតម្លៃរហូតទៅដល់$200ដែលធ្លាក់មកសល់ត្រឹមតែ$1,399តែប៉ុណ្ណោះហើយយើងធ្លាប់ដឹងហើយថានៅពេលដែលយើងទិញពួក Asus រាប់ហ្នឹងយើងនឹងទទួលបាននៅ accessory វាមកថែមកជាមួយតែម្ដងគឺនៅក្នុង boxអញ្ចឹងវាមានកាសមានម៉ៅហើយជាមួយនឹងកាតាបហើយអ្វីដែលពិសេស Asus ផ្ដល់ឲ្យលើកនេះគឺយើងបានទទួលនៅខ្នើយខ្នើយថង់ញៀនហើយជាមួយនឹងអាវយឺតរ៉ក់មួយទៀតបាទអញ្ចឹងសម្រាប់ពួក RTX វិញតាក់ទងជាមួយនឹង RTX ក៏ចុះតម្លៃរហូតដល់$200ដែរគឺពួក GL504 ដូចគ្នាដែលតម្លៃពីមុនគឺ$1,899តែឥឡូវគឺចុះសល់ត្រឹមតែ$1,699ឯងអញ្ចឹងចុះ200ថែមអាវ៉ាន់3មុខបន្ថែមពីលើទៀតជាមួយនឹង accessory inbox 3មុខទៀតអញ្ចឹង6មុខសម្រាប់ពួក ROG 1អូខេអញ្ចឹងតោះទៅតាម promotion ទី2អូខេអញ្ចឹងសម្រាប់ប្រម៉ូសិនទី2គឺតាក់ទងជាមួយនឹង Asus Tough Gaming ដែលវាមាន5 model សម្រាប់យកមកប្រម៉ូសិនហើយខ្ញុំក៏បាននិយាយរឿង spec ដែរគឺខ្ញុំនិយាយរឿងតាក់ទងជាមួយអាវ៉ាន់នេះគឺជាអាវ៉ាន់ក្រុមហ៊ុនហើយមានតម្លៃនៅលើទីផ្សារយើងទិញនៅហាងណាក៏បានតម្លៃនឹងដែរអញ្ចឹងក្នុង5 model នេះគឺមានការប្រម៉ូសិនពីខាងក្រុមហ៊ុនផ្ទាល់តែម្ដងគឺមានការតម្លាក់តម្លៃជូនអញ្ចឹងតាក់ទងជាមួយ model ទី1គឺ FX705GE EV280T ពីដើមឡើយគឺតម្លៃវា1159ឥឡូវចុះសល់1129ម៉ូដែលទី2គឺ FX505GM ដែលមានលេខកន្ទុយ BN175T ដែលតម្លៃពីដើមនោះគឺរហូតដល់តែឥឡូវចុះសល់ត្រឹមតែហើយម៉ូដែលទី3ជាមួយម៉ូដែលទី4គឺវាមានស្ពេកដូចគ្នាតែលេខកូដខុសគ្នាអញ្ចឹង FX505GM BN173T មួយទៀត FX505GM BN509T គឺតម្លៃរបស់វាពីមុនរហូតទៅដល់1249តែឥឡូវចុះសល់តែ1199ឯងម្ដែចុងក្រោយគេនោះគឺពួក710 inch FX705GM EW167T ដែលតម្លៃពីដើមឡើយគឺ1169តែឥឡូវចុះសល់ត្រឹមតែ1109ដុល្លារឯងចឹងតាក់ទងជាមួយ spec ខ្ញុំអាចដាក់ link នៅខាងក្រោមអ្នកទាំងអស់គ្នាអាចឆែកមើលទៅតាមហ្នឹងហើយ spec របស់ Asus សូមបញ្ជាក់លេខកូដ1មានតែ1 spec ទេអត់អាចលេខកូដ1មាន4ឬក៏10 spec ទេអញ្ចឹងសម្រាប់ promotion នេះគឺការចុះតម្លៃពីក្រុមហ៊ុនថែមមួយទៀតពីលើហ្នឹងគឺតាក់ទងជាមួយ promotion ចេញពីខាង Vtech អញ្ចឹងតេញនៅក្នុងរយៈពេលនេះមានន័យថា limited stock មានន័យថាយើងតេញបើសិនជាអត់ stock គឺលែង promotion ហើយអញ្ចឹងមានការថែមជូននេះគឺនៅឈុតម៉ាវូននេះតែម្ដងអញ្ចឹងនៅពេលដែលយើងទិញធូប5ម្ដែមិញសូមបញ្ជាក់គឺតែ5ហ្នឹងទេនឹងទទួលបាន CM307 នេះមួយ free ដែលវាមានឈុតម៉ៅ keyboard កាសហើយជាមួយនឹងម៉ៅ pad អ្វីដែលពិសេសនោះគឺខ្ញុំនឹងថែម SSD M.2 128GB ម្ដងទៀតចូលទៅក្នុងហ្នឹងព្រោះថាម្ដែពួកធូបនេះគឺអត់ទាន់មាន SSD ទេអញ្ចឹងយើង free ជូនហើយចំនួនមានកំណត់តោះចូលមួយទៀតអូខេអញ្ចឹងតាក់ទងមួយប្រម៉ូសិនទី3ទៅលើ brand Dell លើកនេះគឺ Dell លេងមែនតើហើយអញ្ចឹងតាក់ទងមួយ Dell វាទិញពួក Dell G7 ខ្ញុំសូមបញ្ជាក់មានតែមួយ model សម្រាប់ការប្រម៉ូសិនគឺតាក់ទងជាមួយ Dell G7 ដែលបំពាក់ទៅដោយ GTX 15អញ្ចឹងឥឡូវខ្ញុំប្រាប់តែម្ដងគឺតាក់ទងមួយ spec វា Core i7 RAM 8GB HDD Mate បូក GTX 15 Ti 4G អញ
ចឹងតម្លៃដើមមកវាគឺ1109ដែលឥឡូវហ្នឹងខាងក្រុមហ៊ុន Dell គឺចុះថ្លៃត្រឹមតែ1069ដុល្លារឯងចឹងចុះ50រៀលហើយទិញមកគឺយើងបានទទួលនៅកម្ពុជា Gaming Dell មួយនេះដែលថ្ងៃនេះប្រម៉ូសិននេះគឺចេញពីខាង Dell ចឹង limit stock មានន័យថាអត់មានច្រើនទេគឺមានតិចចឹង Dell បាន free នៅ Mouse Alienware មួយនេះដែលអ្វីពិសេសខ្ញុំនឹងបន្ថែមពីលើទៀតនោះគឺតាក់ទងជាមួយនឹងនេះ SSD ពួក M.2SP នេះខ្ញុំនឹងថែមឲ្យអ្នកទាំងអស់គ្នា free តែម្ដងអត់យកលុយទេសម្រាប់ទិញមួយ Dell G7 នេះរហូតទៅដល់ 256GB អញ្ចឹង limit stock ហើយថែមរហូតដល់ 256GB បានមក Alienware កាតាបនឹងម៉ាស៊ីនតោះចូលដល់ទី4អូខេអញ្ចឹងជាចុងក្រោយយើងក៏មិនអាចបំភ្លេចបានដែរទៅលើ brand 3ឈ្មោះមួយទៀតគឺ MSI ដែលអ្នកទាំងអស់គ្នាឥឡូវហ្នឹងឃើញគេ promotion មកចុះតម្លៃព្រោះថារដូវកាលនេះគឺចុះតម្លៃហើយយើងប្រឡងហើយក៏អាចមកទិញបានដែរអញ្ចឹងតើតើមួយ brand MSI មួយនេះគឺយើងទិញមកគឺទទួលបានកាបូប model ខ្លះអត់បានកាបូបទេតែខាង VTech នៅតែ free ជូនកាបូបជានិច្ចអញ្ចឹងសម្រាប់ MSI ដែលទិញនៅ VTech ទាំង3សាខានឹងទទួលបានប្រម៉ូសិនពិសេសគឺតាក់ទងជាមួយ set CM870 នេះគឺមានមួយ set ហើយហើយយើងថែមនៅ power bank Marvo 8000 ampere នេះអានេះពេញមិនមែនខ្លាំងខ្លាយទេគឺថែមជូនអាហ្នឹងពីរមុខហ្នឹងបន្ថែមពីលើទៀតអាយ៉ាគឺថែមជូនប្រម៉ូសិនពីរមុខនេះពីលើទៀតសម្រាប់អ្នកដែលជាវ MSI នៅ VTech អញ្ចឹងវាពិតជាឱកាសល្អសម្រាប់គ្នាយើងនៅក្នុង4ប្រម៉ូសិននេះចូលគ្នាក្នុងពេលតែមួយអញ្ចឹងចាប់ធ្វើប្រម៉ូសិននេះពេលដែលខ្ញុំបង្ហោះវីដេអូនេះទៅអញ្ចឹងអរគុណពីគ្នាយើងសម្រាប់ការតាមដានវីដេអូមួយនេះហើយអត់មាន giveaway ទេនៅក្នុងវីដេអូនេះគ្រាន់តែចង់ប្រាប់ដំណឹងល្អតាក់ទងជាមួយប្រម៉ូសិនដ៏អស្ចារ្យមួយនេះហើយខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាប្រហែលជាអត់បានដឹងទេតាក់ទងមកនឹងអ្នកខ្លះក៏បានដឹងដែរឃើញខ្ញុំបង្ហោះហើយអញ្ចឹងណាអញ្ចឹងខ្ញុំធ្វើវីដេអូនេះសម្រាប់មកប្រាប់អ្នកទាំងអស់គ្នាតែម្ដងអរគុណម្ដងទៀតបើសិនជាមានកំហុសឆ្គងត្រង់ចំណុចពាក្យពេចន៍ណាមួយសូមអ្នកទាំងអស់គ្នាមេត្តាអធិស្ឋានហើយជួបជាមួយខ្ញុំបាទ Mr. M Hoon នៅក្នុងវីដេអូក្រោយទៀត